ូមជម្រាបសួរថ្ងៃនេះផងដែរសមាគមអ្នកសាងសង់កម្ពុជានឹងនាំលោកអ្នកមកស្គាល់អំពីក្រុមហ៊ុនល្អល្អនិងល្បីល្បីចំនួន5ក្រុមហ៊ុន LBL អន្តរជាតិគឺជាក្រុមហ៊ុនមួយដែលទទួលការសាងសង់គ្រប់ប្រភេទសំណង់ទាំងអស់ធានាជូននូវគុណភាពល្អអគាររឹងមាំល្អសុវត្ថិភាពដោយអ្នកជំនាញមានបទពិសោធន៍ច្រើនឆ្នាំបើចង់ឲ្យអគាររបស់លោកអ្នករឹងមាំជាប់ធន់បានយូរ complex LBL អន្តរជាតិ CCA Cambodia ជាក្រុមហ៊ុនមួយដែលមានលក់ផលិតផលជាច្រើនប្រភេទប្រកបទៅដោយគុណភាពខ្ពស់មកពីប្រទេសជប៉ុនអាចប្រើប្រាស់គ្រប់ទីកន្លែងសម្រាប់ខាងក្នុងនិងខាងក្រៅអគារការពារកម្ដៅថ្ងៃជួសជុលស្នាមប្រេះជួសជុលបញ្ហាជ្រាបទឹកផ្សេងៗ CCA ជាក្រុមហ៊ុនដែលបង្កើតភាពទុកចិត្តខ្ពស់ SY Industry ជាក្រុមហ៊ុនមានផលិតនិងផ្គត់ផ្គង់សាំងអាស័យស្នោឬបន្ទះ Panel មកពីប្រទេសកូរ៉េមានទទួលសាងសង់ផ្ទះដែលធ្វើពីសាំងអាស័យស្នោប្រកបទៅដោយគុណភាពល្អចំណេញពេលវេលាសន្សំសំចៃ ComplexSY Kingsman ជាក្រុមហ៊ុនមានលក់ផលិតផលជាច្រើនប្រភេទនិងមានសេវាដំឡើងតូប clinic ពិព័រណ៍និងសេវាកម្មជាច្រើនផ្សេងៗទៀតMongkhunជាក្រុមហ៊ុនដែលទទួលមកការសាងសង់គ្រប់ប្រភេទទាំងអស់ធានាជូននូវគុណភាពល្អអាគាររឹងមាំជាប់បានយូរមិនប្រេះឬស្រុតងាយៗដោយអ្នកជំនាញមានបទពិសោធន៍ជាច្រើនឆ្នាំអ្នកខ្ញុំលឹមស៊ីលីមកពីសមាគមអ្នកសាងសង់កម្ពុជាសូមអរគុណសូមគោរពលា